តសរេចុងជាទីមិត្តរៃរិករថាពិបាកកម្ពុជាបានចេញសេចក្តីណែនាំអំពីវិធីនាកាលបញ្ថែមសម្រាប់បន្តគ្រប់គ្រងផលប៉ះពាល់និងគ្រប់គ្រងការងើបឡើងវិញនៃវិស័យសេដ្ឋកិច្ចនេះបតាមសេចក្តីប្រកាសប៉ដេមីដេម៉នណានប៉ដេមីហ្វ្រេសញូទៅទូទាំងនេះថ្ងៃទី15ខែកក្កដាឆ្នាំ2022 រដ្ឋាភិបាលកម្ពុជានៅថ្ងៃទី15ខែកក្កដាឆ្នាំ2022បានចេញសេចក្តីណែនាំអំពីវិធានការបន្ទាន់សម្រាប់បន្តគ្រប់គ្រងផលប៉ះពាល់និងគាំទ្រការងើបឡើងវិញនៃវិស័យទេសចរណ៍ក្នុងសេចក្តីប្រកាសព័ត៌មានដែលបញ្ញល់បន្ទាន់ពីសេចក្តីណែនាំដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបញ្ជាក់ថាក្នុងបរិបទនៃវិបត្តិជំងឺកូវីដ -19 រដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវវិធានការចាំបាច់ជាបន្តបន្ទាប់ក្រោមស្មារតី រដ្ឋសកម្មនឹងតទៅខុសត្រូវខ្ពស់ក្នុងគោលបំណងបន្តគ្រប់គ្រងការរីត្បាតនៃជំងឺកូវីដ -19 និងបន្តជួយរះសាឡំនិងអាជីវកម្មធុរកិច្ចក្នុងវិស័យដែលទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរជាមួយគ្នានេះដែររាជរដ្ឋាភិបាលកម្ពុជានៅបន្តរះសាការប្រងប្រយ័តខ្ពស់បើទោះជាជំងឺកូវីដ -19 ស្ថិតក្នុងស្ថានភាពគ្រប់គ្រងបានក៏ដោយហើយជាចុងក្រោយនេះបានបន្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 សម្រាប់ដូសជំ លិញដូស្ទី3ទី4និងទី5សំដៅបង្កើនភេបសាំបកគលក៏ដូចជាភេបសាំសង្គមនិងសេដ្ឋកិច្ចជាការប៉ັດបន្ទោពីប្រទេសកម្ពុជាបានចាប់ផ្ដើមបើកដំណើរការពេញលេញឡើងវិញនៅក្របសកម្មភាពសង្គមសេដ្ឋកិច្ចតាមនីតិកាបបញ្ចូលបន្ទយវិធានការសុខាភិបាលនិងលក្ខណ្ឌដំណើរនានាចំពោះអ្នកដំណើរមកកាន់កម្ពុជាដែលបានចាប់បាក់សងរុចវិស័យមួយចំនួនដែលធ្លាប់បានទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរបានចាប់ផ្ដើមមានសកម្មភាពអាជីវកម្មនិង កំពកណ្ឡងវេងគូអកាត់សំគល់ចេះស្ដែងការនាំចេញផលិតផលកាត់ដេសំលៀកបំពែផលិតផលធ្វើដំណើរស្បែកជើង នឹងផលិតផលវិញ្ញាណផនរបស់កម្ពុជាបានកើនឡើងប្រហែល25កណ្ដោសញ្ញា2%កត្រឹមត្រីមាសទី1នៃឆ្នាំ2022បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលសម្រាប់វិស័យទេសចរទោះបីជាចំនួនភ្ញៀវទេសចរជាតិនិងអន្តរជាតិមានការកើនឡើងក៏ដោយបញ្ហាមួយចំនួនដូចជាការបន្តគម្រាមកំហែងដោយជំងឺ Covid-19 និងការកើនឡើងនៃអត្រាអតិផរណាជាសកលនៅតែជាសម្ពាធដល់ការកាន់ ឡើងវិញនៃភញូវទេស្ចតដែលនាំឲ្យប្រតិបត្តិការជាច្រើននៅក្នុងវិស័យទេស្ចតនៅបន្តជួប្រទេសនៅបញ្ហាប្រឈមនានាក្នុងអាជីវកម្មរបស់ខ្លួនក្នុងស្មារតីនេះទន្ទឹមនឹងការដោះស្រាយនៅវិធានការគោលនយោបាយនិងផែនការយុទ្ធសាស្ត្រនានាដើម្បីគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺ Covid-19 ជាពិសេសក្នុងទិដ្ឋដៅបន្តជំរុញលំនឹងអាជីវកម្មនិងធុរកិច្ចក្នុងវិស័យដែលទទួលរងផលប៉ះពាល់ធ្ងន់ធ្ងររាជរដ្ឋាភិបាលយល់ឃើញពីភាពចាំបាច់ក្នុង ការដាក់ចេញនូវវិធានការបន្តថែទាំសម្រាប់បន្តគ្រប់គ្រងនិងវិដំลายផលប៉ះពាល់ប្រមទាំងការងើបឡើងវិញនៃវិស័យទេសចរក្នុងកលតិស័ដល់លំដាប់នេះ ក្នុងលើនេះរាជរដ្ឋាភិបាលបានសហការជាមួយវិស័យឯកជននិងក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីដាក់ចេញនូវវិធានការបន្ទាន់ជូនវិស័យទេសចរណ៍ដូចខាងក្រោមទី១បន្តលើកលែងការបង់ពន្ធប្រចាំខែគ្រប់ប្រភេទលើកលែងតែអាកអលឺតដំណៃបន្ទាន់ចំពោះសន្តាគមន៍ផ្ទះសំណាក់និងក្រុមហ៊ុនភ្នាក់ងារទេសចរដែលបានចូលបញ្ជីជាមួយអគ្គនាយកដ្ឋានពន្ធដារនិងមានសកម្មភាពអាជីវកម្មនៅក្នុងរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តប្រាសេះអនុ សម្រាប់រយៈពេល3ខែបន្តទៀតគឺពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2022។អាជីវកម្មទាំងនេះនៅតែមានកាតព្វកិច្ចដាក់លិខិតប្រកាសពន្ធអាកអនិងប្រោសប្រាសប្រព័ន្ធអនឡាញសម្រាប់ការគ្រប់គ្រងអាកអលើតំឡៃបន្តតាមអ៊ីវ៉ាត់ជារៀងរាល់ខែក្នុងអំឡុងពេលនេះ។ទី2បន្តផ្ដល់ការសំរាប់សរុបសម្លតាមរយៈការបង្កកតួលេខបំណុលត្រឹមចុងឆ្នាំ2019និងមិនកាត់ពីការពិន័យសម្រាប់ឆ្នាំ2022សម្រាប់វិស័យទេសចរ។ទី3ចម្រាញ់អាច វិកម្មក្នុងវិស័យទេសចររៀបចំកម្មវិធីអភិវឌ្ឍជំនាញជួនដល់បុគ្គលិករបស់ខ្លួនដោយខ្លួនឯងនិងមានលទ្ធភាពស្នើសុំការគាំទ្រអរិយរដ្ឋាភិបាលទីស្ដមនការគរងមនិធិអភិវឌ្ឍជំនាញហៅកាត់ថា SDF តាមការចាំបាច់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងអ خرى ត្រូវអនុវត្តនៅសិក្ដីណែនាំនេះទៅតាមសមត្ថកិច្ចរបស់ខ្លួនឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតរាជរដ្ឋាភិបាលនឹងបន្តតាមដានជាប្រចាំនូវស្ថានភាពនៃជំងឺកូវីដ -19 លើ ស្ថានភាពសង្គមសេដ្ឋកិច្ចនិងហេរានវត្ថុក្នុងក្របខ័ណ្ឌសកលដំបន់និងក្នុងប្រទេសដើមបីពិណិតនិងវាដំណ័យពីផលប៉ះពាល់នៃជំងឺកូវីដ -19 មកលើវិស័យសំខាន់សំខាន់ក្នុងទិដ្ឋដៅធ្វើបច្ច័យបណ្ឌភាពនិងត្រៀមដាក់ចែងនៅវិធានការថ្មីថ្មីបន្ថែមចាំបាច់ដើម្បីស្ដារកំណើនសេដ្ឋកិច្ចកម្ពុជាក្នុងពេលចម្ពោះមុខនិងរយៈពេលមធ្យមឲ្យត្រឡប់ទៅកំណើនសក្តានុពលនិងពង្រឹងភាពធន់សម្រាប់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចិត្តភាព និងបរិយាប័នក្រមក្របខណ្ឌយុទ្ធសាស្ត្រនិងកម្មវិធីស្ដារនិងជំរុញកម្ពុជាក្នុងកាលរូននៅជាមួយកូវីដ19តាមគន្លងព្រឹករដីភិបថ្មីសម្រាប់ឆ្នាំ2021ដល់ឆ្នាំ2023